ការលើកមួយវីដេអូខ្ញុំបង្ហាញសាច់ឈើឆៅកញ្ចៅឡើងខ្វងហើយរៀងសាច់លឿងឥឡូវបាញ់ចូលធ្នងមកម៉ែហើយដូចធ្នង99.99%ណាហើយកុំច្រឡំណាបងដោះប្រអប់ទៅដូរតិចច្រឡំថាទៅបើអ្នកបើបើសិនជាកន្លែងផ្សេងអាចគេថាហ្នឹងធ្នងតែខ្ញុំមិនមែនសកលសកលដែរហ្នឹងមិនអាចខ្លែងធម្មជាតិបោះជើបានទេក៏មិនអាចនិយាយพูดបានដែរនេះបងមើលកន្លែងនេះมันច្បាស់កាមេរ៉ាមើលច្បាស់មែនធ្នងឬមិនធ្នងបងមើលនេះចឹងបើថាខាងខ្ញុំពណ៌ធ្នងបាញ់ដូច99.99%ហើយរក្សាកញ្ចៅឈើបានទាំងអស់ហើយបើមើលមិនដូចខ្ញុំមិនដឹងនិយាយថាម៉េចទៀតបងដាក់ចូលផ្ទះបើសិនផ្ទះបងមានអវ៉ាន់ពណ៌ធ្នងខ្ញុំមកថាដាក់ក្បែរគ្នាចុះធ្នងពណ៌ឈាមមន់ទៀតអានេះណាបងមិនមែនធ្នងពណ៌សាច់លឿងទេធ្នងលេខ1ពណ៌នេះអញ្ចឹងបងបងដែលស្រឡាញ់ប្រភេទការអវ៉ាន់ខាងប្អូនចង់បានកំងពណ៌ចង់ធ្នងធ្នងចង់បីបីចង់នាងងួននាងនួនហ្នឹងហើយចង់សកលធម្មជាតិចង់សកលធម្មជាតិគឺមកឆ្ងាញ់ជូនហើយពណ៌បាញ់របៀបធម្មជាតិទៀតប្រកាន់ដៃនេះអាចយកចងរឹងគេគេបានណាមិនមែនខ្ញុំនិយាយតែវីដេអូគឺគ្រប់វីដេអូហើយវីដេអូណាមួយខ្ញុំបានបង្ហាញគឺខ្ញុំដាក់ចងរឹងគេទៀតមិនត្រឹមតែត្រឹមតែនិយាយតែមាត់ទេណាបងបងហ្នឹងហើយអញ្ចឹងសម្រាប់ຂະຫນាតរបស់វាគឺប្រវែង3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60ហើយសម្រាប់ខ្នងហើយក្បាលលើក្បាលក្រងគាត់សំណពរឲ្យបាញ់ជាគោលការណ៍ខាប់អូនអត់មានទុកទេគឺបាញ់ទាំងអស់ណាបងនេះដាក់ឆ្នាំការីឲ្យស្រេចណាក្រោយទៀតបងបើសិនយកឃើញថាអេខ្លាចវាមេស៊ីឆ្នាំមូម៉ារ៉េងជើយើងដាក់ឲ្យបន្ថែមមួយជាន់ទៀតហ្នឹងហើយនេះកាឌីឆ្នាំកាឌីលាយជាមួយឆ្នាំឆ្នាំឆ្នាំបាញ់ឈើណាហ្នឹងហើយបងបងហើយខាងក្នុងណាខាងក្នុងក៏ខ្ញុំបាញ់ដែរនិយាយរឿងទូនឹងបន្តិចបងបងតែញសួរថាអូនបងឃើញគេលក់ទូពីច្រើនបងកំងពីគេមកកំងទៅស្អាតតែដឹកដល់ផ្ទះមិនមែនថាបងកំងក៏ដូរអាផ្សេងដាក់ឲ្យណៃនិយាយគ្នាហើយណាបើសិនជាដូរអាផ្សេងបងអត់យកទេឥឡូវយើងផ្សារភ្ជាប់រឿងអ្វីដែលគាត់និយាយបន្តិចទូកែងនេះខាងខ្ញុំខ្ញុំថាមានមួយគឺមានតែមួយទេបងហើយបានថាអញ្ចឹងពួកខ្ញុំធ្វើទូកែងមិនមែនធ្វើមួយថ្ងៃហើយទេបងយ៉ាងទៀបបំផុតពីអាទិត្យទៅ20ថ្ងៃបានហើយមួយគ្រឿងហើយឥឡូវទូនេះយើងបានកាត់គ្រឿងហើយយ៉ាងតិចហើយជា10ថ្ងៃទៀតបានចូលស្តុកទៀតហើយបងបងត្រូវការត្រូវចិត្តត្រូវកំងអាចកំងបានហើយបញ្ជាក់ជូនណារយៈពេល10ថ្ងៃគឺបានជូនបងទាំងបាញ់ឆ្នាំដោយសារពងតែធ្វើអានេះគេយកបាត់ហើយអញ្ចឹងស្រូតធ្វើទៀតហើយទូខាងខ្ញុំបើកំងអាហ្នឹងបានអាហ្នឹងឯងបងបងមិនមែនកំងអាហ្នឹងដូរដាក់ផ្សេងឲ្យទេពួកអត់មានដូរឲ្យទេទូកែងគឺជាទូដែលពិបាកធ្វើជាងទូធម្មតាថៃបានអញ្ចឹងកែងត្រូវវាស់ខ្នាតត្រូវវាលឈើត្រូវគុំត្រូវអីអញញ៉ៃជាងអាទូត្រង់ទៀតអញ្ចឹងណាអតិជនទិញទៅប្រាប់បងបងចង់ដាក់ឡើងទុកទូគេងក៏បានបងដាក់ឡើងទូភ្ញៀវក៏បានដែរទូនេះឲ្យបាញ់ពណ៌ហ្នឹងទៅចូលមកបើគេសួរថាទូនឹងតម្លៃប៉ុន្មានបាច់គេថាគេថ្លៃទេគេដឹងថាថ្លៃដែរបងខ្នាតប៉ុណ្ណេះក្បាច់ពណ៌ប៉ុណ្ណេះបាញ់ប៉ុណ្ណេះហើយគឺលំដាប់ឲ្យបងអភិជនតែម្ដងណាហើយទូកៅអៅហ្នឹងមិនមែនតែជាទូកៅអៅទេគឺទូតាំងផ្ទះតែម្ដងបងឃើញទេស្អាតចម្លាក់ក្បាច់ដាប់គឺផុសជ្រៅមកកាមេរ៉ាមើលក្បាច់ដាប់តិចទៅយើងក្បាច់ដាប់មើលក្បាច់ដាប់ហ៎បងជ្រៅជាងគេជាងឯងហ្នឹងខ្ញុំដាប់ចូលជាង1ហ៊ុនកន្លះហើយកម្រាស់ឈើ3ហ៊ុនពេញឈើក្រាក់ហើយទូហ្នឹងសួរសាច់ឈើពណ៌ដើមអត់តបាញ់ពណ៌មិនពណ៌វាមានបង្ហាញវីដេអូភាសាហើយអានេះបាញ់ឆ្នាំហើយអញ្ចឹងនៅតែស្អាតដដែលហើយធ្នងចំតែម្ដងនេះហើយបងថាវាមិនដែរដូចធ្នងទេបងឥឡូវបងមើលផ្ទាល់មើលនេះចៅធ្នងឬមិនធ្នងនេះហ្នឹងហើយហើយក្រាក់អាសរសើរសកម្មវាក្រាក់ដល់អញ្ចឹងបាញ់តពណ៌ហ្នឹងវាស្អាតតែម្ដងហើយឈើនេះយើងបានចំហុយហើយយើងយកមកតម្ដិលចោលទៀតណាមិនមែនងាយទេឆ្នាំទាំងអស់គឺយើងប្រើឈើទាំងឈើចំហុយទាំងអស់ក្រែខាងអូនទាំងតុកទាំងទូទាំងក្រែគឺចំហុយទាំងអស់ទូលើទីផ្សារប្រវែងដូចគ្នាកម្ពស់ដូចគ្នាចម្រៅដូចគ្នាមែនប៉ុន្តែស្តង់ដារនៃការធ្វើនៃការតម្លើងនៃការបាញ់ការថ្នាំការដឹកជញ្ជូនគឺខុសគ្នាទាំងអស់បងអញ្ចឹងបើសិនជាបងបងថែទូនឹងថ្លៃបងអត់ថ្លៃទូហ្នឹងទេបងចង់បានតម្លៃប៉ុណ្នេះធ្វើបងបានអត់បងលាក់រូបបងបាច់ខ្វល់ទេខ្ញុំជាងទេបងបងលាក់តែរូបមកបានហ្នឹងខ្ញុំកំងធ្វើតាមអ្វីបងចង់បានវិញក៏ប៉ុន្តែបើសិនជាបងបងថែបងអត់ចង់បានអញ្ចឹងបងចង់បានរបៀបអញ្ចឹងយកតាំងផ្ទះបានអញ្ចឹងបងយកនេះមកមិនប្រើមួយថ្ងៃពីរថ្ងៃខូចទេមិន100ឆ្នាំខូចទេកុំដុតវាចោលបងបងណាព្រោះទូនេះយើងរៀបចំសាច់ឈើសិប្រភេទក្រាក់ហើយចំហុយហើយប្រើប្រឡងប្រើវិសិតតែខ្នាតលំដាប់ហើយសិតតែម៉ត់ចត់ទាំងអស់ការងារបាច់ដាប់ចម្លាក់បងមើលទាំងអស់គឺស្អាតស្មើដៃស្មើជើងតែម្ដងណាមិនលុំលុំហេតុហេតុស្អាតអាលើអាក្រុមនៅពងើយអត់ទេភ្លឹងទាំងស្មើទាំងកតុយអញ្ចឹងបងបងដែលឡើងភេទទូនឹងអាចធ្វើការកំងកក់ទៀតបានបងមិនមែនតែមានម៉ូទូនឹងអស់ទេគឺតឡើងតទៀតទេគាត់ថាទូនឹងវាយូរបន្តិចមកបានមួយគ្រឿងមួយគ្រឿងវាស៊ីពេលយូរប៉ុន្តែបងបងថែចង់បានមុនគេឬមួយក៏មិនកក់មកហើយបើហាកក់ហើយខ្លាចថាអញ្ចេះខ្លាចតែកក់ហើយទូមិនស្អាតដូចអ្វីដែលគាត់ឃើញអញ្ចឹងខ្ញុំផ្ញើរូបជូនបងមើលបងឃើញថាស្រឡាញ់បងយកបងថាអត់ស្រឡាញ់ទេទូនឹងលក់ឲ្យគេចោះកក់បងកក់លុយខ្ញុំបាញ់លុយកក់ជូនវិញកក់100បាញ់ជូន100ទៅវិញ200បាញ់200ជូនទៅវិញបងថាយកអូនបន្តការបាញ់ឆ្នាំទៀតបងថាកក់តាញ់ឲ្យបាន OK បងថាអត់យកទេអូនអញ្ចឹង cancel ចោលទៅការលក់ដូររបស់យើងគឺចប់ប៉ុណ្្នឹងទៅប៉ុន្តែបងថាយកខ្ញុំបាញ់ឆ្នាំបន្តទៀតមិនមែនថាធ្វើហើយបាញ់ឆ្នាំហើយបានបានលក់ឲ្យបងអត់ទេខ្ញុំថប់ផ្ញើមុនពេលបាញ់ឆ្នាំជូនបងមើលទាំងអស់មិនមែនថាអូយកហើយកំងហើយដល់ពេលអត់តផ្ញើរូបឲ្យមើលផងស្រាប់ចេញឆ្នាំមកភ្លឹងភ្លឹងអត់ទេអញ្ចឹងថាខ្ញុំលក់ដូរអញ្ចឹងបងច្បាស់អញ្ចឹងបានបានអតិជនគាត់ទិញហើយទិញទៀតបងមើលមើលមេសិតតែមួយទឹកពីរទាំងអស់ធម្មតាមេតែមួយទឹក8ហ៊ុន9ហ៊ុនបាន តែនេះអត់ទេសឹមទឹកពីរប៉ុណ្ណាណីមេបងភើនេះឃើញទេធំហ្មងបាច់ដាប់ស្អាតខ្វងតែម្ដងអញ្ចឹងទីតាំងខ្ញុំនៅក្រុងកញ្ចេះខេត្តកញ្ចេះបងស្រឡាញ់ទូបែបហ្នឹងអាចជាការកំងទៀតបាទបាទគម្រប់ជម្រាបសួរបងបងថ្ងៃនេះគឺបងអូនសូមបង្ហាញទូកែងមុខ4ប្រវែង3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60ដែលបងអូនបង្ហាញថ្ងៃមុនថាអត់មានម្ចាស់ឥឡូវមានម្ចាស់ហើយបងបងគាត់កំងយកពណ៌ធ្នង់គាត់ថាចង់បានពណ៌ធ្នង់មើលទៅព្រោះសាច់ឈើកញ្ចៅដែលបងអូនបង្ហាញថ្ងៃមុននោះវាស្អាតវាស៊ីជាមួយនឹងកញ្ចៅធ្នង់ពណ៌ធ្នង់តែម្ដងឥឡូវមកកាមេរ៉ាថាវាស៊ីអត់ការលើកមួយវីដេអូខ្ញុំបង្ហាញសាច់ឈើឆៅកញ្ចៅឡើងខ្វងហើយរៀងសាច់លឿងឥឡូវបាញ់ចូលធ្នង់មកម៉ែហើយដូចធ្នង់99.99%ណាហើយកុំច្រឡំណាបងដោះប្រអប់ទៅដូរតិចច្រឡំថាទៅបើអ្នកបើសិនជាកន្លែងផ្សេងអាចគេថាហ្នឹងធ្នង់តែខ្ញុំមិនមែនសកលសកលដែរហ្នឹងមិនអាចខ្លែងធម្មជាតិបោះជើបានទេក៏មិនអាចនិយាយពូតបានដែរនេះបងមើលកន្លែងនេះมันច្បាស់កាមេរ៉ាមើលច្បាស់ហ្នឹងធ្នង់ឬមិនធ្នង់បងមើលនេះចឹងបើថាខាងខ្ញុំពណ៌ធ្នង់បាញ់ដូច99.99%ហើយរក្សាកញ្ចៅឈើបានទាំងអស់ហើយបើមើលមិនដូចខ្ញុំមិនដឹងនិយាយថាម៉េចទៀតបងដាក់ចូលផ្ទះបើសិនផ្ទះបងមានអវ៉ាន់ពណ៌ធ្នង់ខ្ញុំឲ្យថាដាក់ក្បែរគ្នាចុះធ្នង់ពណ៌ឈាមមន់ទៀតអានេះណាបងមិនមែនធ្នង់ពណ៌សាច់លឿងទេធ្នង់លេខ1ពណ៌នេះអញ្ចឹងបងបងដែលស្រឡាញ់ប្រភេទការអវ៉ាន់ខាងប្អូនចង់បានកំងពណ៌ចង់ធ្នង់ធ្នង់ចង់បីបីចង់លៀងងួនលៀងនួនហ្នឹងហើយចង់សង្កមធម្មជាតិចង់សង្កមធម្មជាតិគឺមកឆ្ងាញ់ជូនហើយពណ៌បាញ់របៀបធម្មជាតិទៀតប្រកាន់ដៃនេះអាចយកចងរឹងគេគេបានណាមិនមែនខ្ញុំនិយាយតែវីដេអូគឺគ្រប់វីដេអូហើយវីដេអូណាមួយខ្ញុំបានបង្ហាញគឺខ្ញុំដាក់ចងរឹងគេទៀតមិនត្រឹមតែត្រឹមតែនិយាយតែមាត់ទេណាបងបងហ្នឹងហើយអញ្ចឹងសម្រាប់ຂະຫນាតរបស់វាគឺប្រវែង3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60ហើយសម្រាប់ខ្នងហើយក្បាលលើក្បាលក្រោមគាត់សំណពរឲ្យបាញ់ជាគោលការណ៍ថាបងអូនអត់មានទុកទេគឺបាញ់ទាំងអស់ណាបងនេះដាក់ឆ្នាំការីឲ្យស្រេចណាក្រោយទៀតបងបើសិនយកឃើញថាអេខ្លាចវាមេស៊ីឆ្នាំមូម៉ារេងជើយើងដាក់ឲ្យមួយថែមមួយជាន់ទៀតហ្នឹងហើយនេះកាឌីឆ្នាំកាឌីលាយជាមួយឆ្នាំឆ្នាំឆ្នាំបាញ់ឈើណាហ្នឹងហើយបងបងហើយខាងក្នុងណាខាងក្នុងក៏ខ្ញុំបាញ់ដែរនិយាយរឿងទូនឹងបន្តិចបងបងតែសួរថាអូនបងឃើញគេលក់ទូពីច្រើនបងកំងពីគេមកកំងទៅស្អាតតែចាប់ដឹកដល់ផ្ទះមិនមែនថាបងកំងក៏ដូរអាផ្សេងដាក់ឲ្យណៃនិយាយគ្នាហើយណាបើសិនជាដូរអាផ្សេងបងអត់យកទេឥឡូវយើងផ្សារភ្ជាប់រឿងអ្វីដែលគាត់និយាយបន្តិចទូកែងនេះខាងខ្ញុំខ្ញុំថាមានមួយគឺមានតែមួយទេបងហើយបានថាអញ្ចឹងពួកខ្ញុំធ្វើទូកែងមិនមែនធ្វើមួយថ្ងៃហើយទេបងយ៉ាងទៀបបំផុតពីអាទិត្យទៅ20ថ្ងៃបានហើយមួយគ្រឿងហើយឥឡូវទូនេះយើងបានកាត់គ្រឿងហើយយ៉ាងតិចហើយជា10ថ្ងៃទៀតបានចូលស្តុកទៀតហើយបងបងត្រូវការត្រូវចិត្តត្រូវកំងអាចកំងបានហើយបញ្ជាក់ជូនណារយៈពេល10ថ្ងៃគឺបានជូនបងបាញ់ឆ្នាំដោយសារពងតែធ្វើអានេះគេយកបាត់ហើយអញ្ចឹងស្រូតធ្វើទៀតហើយទូខាងខ្ញុំបើកំងអាហ្នឹងបានអាហ្នឹងឯងបងបងមិនមែនកំងអាហ្នឹងដូរដាក់ផ្សេងឲ្យទេពួកអត់មានដូរឲ្យទេទូកែងគឺជាទូដែលពិបាកធ្វើជាងទូធម្មតាថៃបានអញ្ចឹងកែងហ្នឹងត្រូវវាស់ខ្នាតត្រូវវាលឈើត្រូវផ្គុំត្រូវអីអញញ៉ៃជាងអាទូត្រង់ទៀតអញ្ចឹងបងបងដែលស្រឡាញ់ទូហាមប្អូនឃើញប្អូនបង្ហាញថាអាហ្នឹងអត់មានម្ចាស់ទេសួរថាបងកំងអាហ្នឹងបងខ្លាចតែណៃដូរទូជូនបងបងថាខ្ញុំថាបញ្ជាក់ជូនបងបងថាខ្ញុំពួកខ្ញុំជាងស្រុកស្រែបងបងថៃបើជាងស្រុកស្រែមើលកាមេរ៉ាមើលប្រជុំរោងគោទេតែការងារពួកខ្ញុំធ្វើលក់តែទូលក់តែក្រែទេណាបងបងអត់លក់មុខទេនិយាយគ្នាហើយរឿងនឹងមួយអញ្ចឹងបងបងដែលស្រឡាញ់អាវ៉ាន់ខាងប្អូនចង់បានខាងប្អូនកំងកក់ខ្លាចតែប្អូនដូរទូដូរក្រែជូនអត់មានទេបងទូកៃនេះគ្មានទូណាដូរឲ្យទេគឺមានតែមួយហ្នឹងឥឡូវបងថាបងចង់បានពីរគ្រឿងមានពីរគ្រឿងពីណាមកមានតែមួយហ្នឹងមកកាមេរ៉ាមើលខាងក្រោយក្នុងសិតទូត្រង់នេះទូត្រង់ហ្នឹងក៏មិនមែនជាភេទទូដែរអត់តមានម្ចាស់ហើយមានម្ចាស់ទៀតណាបងបងនេះគេយកទៅថ្ងៃ21 27ឲ្យគេបាត់ហើយនេះទូនេះដល់ថ្ងៃយកគេទៀតហើយអាក្រោយហ្នឹងក៏មានម្ចាស់ហើយដែរអញ្ចឹងសួរមានអាវ៉ាន់ណាដូរជូនបងអត់មានទេទូធំធំនេះអញ្ចឹងខាងខ្ញុំខ្ញុំបញ្ជាក់ជូនបងជាងសុកស្រែទេមើលកាមេរ៉ាទេសភាពស្អាតអត់សិតវាស្រែហ្នឹងហើយអត់បាត់អត្តសញ្ញាណណាយទេព្រោះយើងជឿស្រែមែនយើងនិយាយថាយើងជឿក្រុងមិនកើតបើថាស្រែណាពេញវាលនេះទៅមិនខានធ្វើស្រូវប្រហែល2ឆ្នាំហ្នឹងហ្នឹងអញ្ចឹងបងបងដែលស្រឡាញ់អាវ៉ាន់ខាងប្អូនចង់បានទូចង់បានក្រែតែអារម្មណ៍ថាជាងស្រែបងប្អូនត្រូវអាឡែអាឡាក់អញ្ចឹងអាឡែអាឡាក់តែរោងទេបងអើយការងារអត់អាឡែអាឡាក់ជាមួយទេដូចទូនេះអញ្ចឹងណាអតិជនទិញទៅប្រាប់បងបងចង់ដាក់ឡៃទុកទូគេងក៏បានបងដាក់ឡៃទូភ្ញៀវក៏បានដែរទូនេះឲ្យបាញ់ពណ៌ហ្នឹងទៅចូលមកបើគេសួរថាទូនឹងតម្លៃប៉ុន្មានបាច់គេថាគេថ្លៃទេគេដឹងថាថ្លៃដែរបងខ្នាតប៉ុណ្ណេះក្បាច់ពណ៌ប៉ុណ្ណេះបាញ់ប៉ុណ្ណេះហើយគឺលំដាប់ហើយបងអភិជនតែម្ដងណាហើយទូកៅអៅនេះមិនមែនតែជាទូកៅអៅទេគឺទូតាំងផ្ទះតែម្ដងបងឃើញទេស្អាតចម្លាក់ក្បាច់ដាប់គឺផុសជ្រៅមកកាមេរ៉ាមើលក្បាច់ដាប់តិចហើយយើងក្បាច់ដាប់មើលក្បាច់ដាប់ហ៎បងជ្រៅជាងគេជាងឯងហ្នឹងខ្ញុំដាប់ចូលជាង1ហ៊ុនកន្លះហើយកម្រាស់ឈើ3ហ៊ុនពេញឈើក្រាក់ហើយទូហ្នឹងសួរសាច់ឈើពណ៌ដើមអត់តបាញ់ពណ៌មិនពណ៌វាមានមហាញវីដេអូភាសាហើយអានេះបាញ់ឆ្នាំហើយអញ្ចឹងនៅតែស្អាតដដែលហើយធ្នងចំតែម្ដងនេះហើយបងថាវាមិនដែរដូចធ្នងទេបងឥឡូវបងបងមើលផ្ទាល់មើលនេះយ៉ាធ្នងឬមិនធ្នងនេះហ្នឹងហើយហើយក្រាក់អាសរសើរសកម្មវាក្រាក់ដល់អញ្ចឹងបាញ់តពណ៌ហ្នឹងវាស្អាតតែម្ដងហើយឈើនេះយើងបានចំហុយហើយយើងយកមកតម្ដិលចោលទៀតណាមិនមែនងាយទេឆ្នាំទាំងអស់គឺយើងប្រើឈើទាំងឈើចំហុយទាំងអស់ក្រែខាងប្អូនទាំងតុកទាំងទូទាំងក្រែគឺចំហុយទាំងអស់នោះកាមេរ៉ាមើលខាងក្រោយតិចស្អីគេនោះ ហ្នឹងហើយហុយហុយស្អីគេហ្នឹងបង ហើយស្អី ហ្នឹងហើយអាហ្នឹងស្អីគេអញ្ចឹងបានបាត់បងថាខ្ញុំនិយាយពួកខ្ញុំជឿសុកស្រែទេនិយាយតែមាត់បើបងមិនសូវជឿតែបងលួចមើលតិចតិចក៏ឃើញហើយអញ្ចឹងហ្នឹងបានថាអ្វីដែលបងអូននិយាយគឺបងអូនធ្វើបានណាមិនមែននិយាយឲ្យតែព្រោះស្ដាប់ទេអញ្ចឹងបងបងដែលស្រឡាញ់អវ៉ាន់ខាងបងអូនចង់បានទូចង់បានក្រែសិតតែឆ្លងកាត់ការចំហុយហើយបើសិនជាចង់បានអវ៉ាន់ដែលឲ្យស្រក3ឆ្នាំយើងមានថ្នាំគីមីស្ងោជូនទៀតអានោះប៉ុន្តែធានាបានតែ8ឆ្នាំលើ8ឆ្នាំបាក់ពុកផុយខ្ញុំអត់រស់ត្រូវតែនេះគឺជាធម្មជាតិចំហុយបែបធម្មជាតិទាំងអស់ប្រើ100ឆ្នាំក៏បានដែរកុំយកដុតវាចោលបញ្ហាស្រកធ្នេប្រេះធ្នេឬមួយក៏សក់តិចតួចណា ទូខ្ញុំនេះគឺជាទូដែលយើងអាចដោះអង្កលមេចំហៀងឆ្វេងស្ដាំបានឧមាថាបងប្រើប្រើទៅស្រាប់តែចំហហានេះមួយក្រឹបនេះបធូប្រឡងឆ្វេងស្ដាំមកដំបញ្ចូលទីនេះមកណាបងបងប៉ុន្តែដំបញ្ចូលខែហ្នឹងដល់ខែខែភាសាតង់បធូដំចេញទៅវិញណាព្រោះអីវារីករួមរីករួមវាអាចគៀបវាហ្នឹងហើយសិតតែប្រឡងទាំងអស់មកកាមេរ៉ាមើលនេះចឹងទូហ្នឹងខ្ញុំថាទូ VIP គឺរបៀបចឹងមិនមែនទូទៅដល់តម្លងឲ្យងាប់ឈឹងមិនដឹងទៅធ្វើមិនកើតទេណាសិតតែប្រឡងទាំងអស់អញ្ចឹងគឺប្រឡងហើយដែលយើងធ្វើឲ្យយើងដោះបំបែកបានទាំងអស់ អញ្ចឹងបងបងដែលស្រឡាញ់ប្រភេទទូហាមអូនចង់បានរបៀបអញ្ចឹងណារបៀប VIP ស្តង់ដាហើយអាចខិតខិតដាច់ខិតកើតបានទាំងអស់សេរីបានទាំងអស់បងយកទូនេះមកទូលើទីផ្សារប្រវែងដូចគ្នាកម្ពស់ដូចគ្នាចម្រៅដូចគ្នាមែនប៉ុន្តែស្តង់ដានៃការធ្វើនៃការតម្លើងនៃការបាញ់ការថ្នាំការដឹកជញ្ជូនគឺខុសគ្នាទាំងអស់បងបងអញ្ចឹងបើសិនជាបងបងថែទូនឹងថ្លៃបងអត់ថ្លៃទូហ្នឹងទេបងចង់បានតម្លៃប៉ុណ្នេះធ្វើបងបានអត់បងលាក់រូបបងបាច់ខ្វល់ទេខ្ញុំជាងទេបងបងលាក់រូបបងបានហ្នឹងខ្ញុំកំងធ្វើតាមអ្វីបងចង់បានវិញ ក៏ប៉ុន្តែបើសិនជាបងបងថែបងអត់ចង់បានអញ្ចឹងបងចង់បានរបៀបអញ្ចឹងយកតាំងផ្ទះបានអញ្ចឹងបងយកនេះមកមិនប្រើមួយថ្ងៃពីរថ្ងៃខូចទេមិន100ឆ្នាំខូចទេកុំដុតវាចោលបងបងណាព្រោះទូនេះយើងរៀបចំសាច់ឈើសិប្រភេទក្រាក់ហើយចំហុយហើយប្រើប្រឡងប្រើវិសិតតែខ្នាតលំដាប់ហើយសិតតែម៉ត់ចត់ទាំងអស់ការងារបាច់ដាប់ចម្លាក់បងមើលទាំងអស់គឺស្អាតស្មើដៃស្មើជើងនឹងម្ដងណាមិនលុំលុំហេតុហេតុស្អាតអាលើអាក្រុមនៅពងើយអត់ទេលឹងទាំងស្មាទាំងកតុយអញ្ចឹងបងបងដែលរ៉ៃភេទទូនឹងអាចធ្វើការកំងកក់ទៀតបានបងមិនមែនតែមានម៉ូទូនឹងអស់ទេ គឺតឡើងតទៀតទេគាត់ថាទូនឹងវាយូរបន្តិចមកបានមួយគ្រឿងមួយគ្រឿងវាស៊ីពេលវាយូរប៉ុន្តែបងបងថែចង់បានមុនគេឬមួយក៏មិនកក់មកហើយបើហាកក់ហើយខ្លាចថាអញ្ចេះខ្លាចតែកក់ហើយទូមិនស្អាតដូចអ្វីដែលគាត់ឃើញអញ្ចឹងខ្ញុំផ្ញើរូបជូនបងមើលបងឃើញថាស្រឡាញ់បងយកបងថាអត់ស្រឡាញ់ទេទូនឹងលក់ឲ្យគេចោះកក់បងកក់លុយខ្ញុំបាញ់លុយកក់ជូនវិញកក់100បាញ់ជូន100ទៅវិញ200បាញ់200ជូនទៅវិញបងថាយកអូនបន្តការបាញ់ឆ្នាំទៀតបងថាកក់តាញ់ឲ្យបាន OK បងថាអត់យកទេអូនអញ្ចឹង cancel ចោលទៅការលក់ដូររបស់យើងគឺចប់ប៉ុណ្្នឹងទៅប៉ុន្តែបងថាយកខ្ញុំបាញ់ឆ្នាំបន្តទៀតមិនមែនថាធ្វើឲ្យបាញ់ឆ្នាំឲ្យបានបានលក់ឲ្យបងអត់ទេខ្ញុំថប់ផ្ញើមុនពេលបាញ់ឆ្នាំជូនបងមើលទាំងអស់មិនមែនថាអូយកហើយកំងហើយដល់ពេលអត់តផ្ញើរូបឲ្យមើលផងស្រាប់ចេញឆ្នាំមកភ្លឹងភ្លឹងអត់ទេអញ្ចឹងថាខ្ញុំលក់ដូរអញ្ចឹងបងច្បាស់អញ្ចឹងបានបានអតិជនគាត់ទិញហើយទិញទៀតបងមើលមើលមេសិតតែមួយទឹកពីរទាំងអស់ធម្មតាមេតែមួយទឹក8ហ៊ុន9ហ៊ុនបានតែនេះអត់ទេសិតមួយទឹកពីរប៉ុណ្ណាណីមេបងឃើញឃើញទេ អ៊ំហ្មងបាច់ដាប់ស្អាតខ្វងតែម្ដងអញ្ចឹងទីតាំងខ្ញុំនៅក្រុងកញ្ចេះខេត្តកញ្ចេះបងស្រឡាញ់ទូបែបហ្នឹងអាចជាការកំងទៀតបានអរគុណច្រើនបង